រថការរៀបលិចឆាប់ស្អាតហ្នឹងថ្ងៃតន្លិចគេចាំថ្ងៃនេះសិនទេអត់ទេអូយយូរយូរអត់អត់ស្ទាប់នេះឯងទៅស្អាតផងដាក់ហឺតសម្បោជីតជីតលុននោះមកចិត្តសភាពនៅលើភ្នំអាប្រាសាទប្រាសាទភ្នំក្រមបែកបាក់ហើយកងគៀដើមកងគៀអាហ្នឹងហៅកងគៀសាត់ឡាហ្នឹងល្អគួយមានក្របដែរយកទៅដល់តាមដើមរស់ហ្នឹងមានទីហ្នឹងប្រែកប្រែកដោះពេញបូហ្នឹងសបូបាច់ឆ្លាក់មានអីតែឆ្លាក់អស់